តុងហ៊ីបាទអូបាទ111ដងលេខពិសេសហ្មង79ឈ្នះចាញ់28ស្មើ4ផ្ដួលដៃគូបាន7ដងទេជាមួយនឹងរូឡបាទបានន័យថាឈ្នះដោយបន្ទុកដែរអញ្ចឹងប្រវត្តិអ្នកទាំងពីរត្រៀមប្រុងព្រៀបប្រកួតប្រវត្តិអ្នកទាំងពីរហ្នឹងគឺថាឈ្នះដូចគ្នាគូពិសេសទី2ទឹកទី1បាទថ្វាយបង្គំតាមរបៀបពលៈពតសីមាដូចគ្នាឡុងវិបលជាមួយនឹងធួនសំណាងបាទតែជាគ្រូបង្វឹកជាកីឡាករមកពន្លឺវិបលខណ្ឌពូសែនជ័យក៏រហមមកពីបាទកងចក្ររាជសីមានរដ្ឋក្រសួងមហាផ្ទៃខណ្ឌច្បារអំពើលោកម៉ៃទីនថានឹងអធិប្បាយសកម្មភាពផ្ទាល់នៅលើរិញពីសកម្មភាពរបស់កីឡាករទាំងពីរគឺយ៉ាគីលកំហំហ៊ីតុងហ៊ីខៀវបាទបាទអរគុណច្រើនលោកមេសរាវុធដែលប្រគល់ទូទីជូនដល់ខ្ញុំបាទឥឡូវបន្តការប្រកួតនៅលើសង្វៀនប្រកួតលោកចៃកសាលអ្នកវិជានៅក្នុងការប្រកួតគូនេះបាទអ្នកទាំងពីរប្រគល់នៅក្នុងប្រភេទទម្ងន់71គីឡូក្រាមបាទយើងយ៉ាគីលនេះ99ដងមកការប្រកួតបាទក៏សូមជម្រាបដែរថាយុគយ៉ាគីលបាទចាំងអែមលេងលីលើចុងក្រោយប្រគល់លក្ខណៈថ្នាក់ជាតិលោកសរាវុធបាទបាទអែមលេងលីគេបានចំណាត់ថ្នាក់លេខ1ថ្នាក់ជាតិបាទក្នុងប្រភេទទម្ងន់70គីឡូជាងដែរបាទបាទរីឯយុគយ៉ាគីលនេះបានទទួលចំណាត់ថ្នាក់លេខ2ដែលប្រគល់នៅទឹកដី7 MG បាទបាទឥឡូវបន្តការប្រគល់នៅលើសង្វៀនបាទលោកចៃកសាកំពុងតែប្រមានហើយបាទបន្តការប្រគល់ទៀតទីតុងហ៊ីបង្គោលខៀវបង្គោលក្រហមយុគយ៉ាគីលតោះបាច់ចឡោចឡោទេទឹកទី1យ៉ាមើមើខាន់ណាដែលទទួលបាន3-0និងទទួលបានពានរង្វាន់មួយអមជាមួយនឹងទឹកប្រាក់មួយចំនួន2អគ្គនាយកដ្ឋានរបស់ទូរទស្សន៍បាយ័នបាយ៉ាយ៉ាសិតក្បាច់ពិសេសផ្សេងហើយញ៉ាញ៉ាមួយជើងរវែជើងនៅក្រៅរវែនេះវត្តកន្ទុយឡើងជង្គង់បាយ៉ាគីលយ៉ាគីលចាប់រុញទួលបាទតុងហ៊ីអត់មានបញ្ហាទេអត់បាជង្គង់មួយទៅលើយ៉ាគីលតុងហ៊ីដកគ្លៀបន្តិច1-2 1-2យ៉ាហើយ1-2អូនេះវត្តកន្ទុយមួយទៀតបកែចូលដាក់មួយទៀតមើលបកែមិនត្រូវឡើងជង្គង់របស់យ៉ាគីលអោបជាប់យ៉ាគីលទាញមកកណ្ដាលសង្វៀនអត់តោងពួររេងទេយ៉ាគីលឡើងជង្គង់ឆ្វេងស្ដាំឆ្វេងស្ដាំរបស់យ៉ាគីលយ៉ាគីអោបប្រឹបជាប់ញែកក្លាកោទាំងពីរតកាប់កូនទៀតបាត់ប៉ះជង្គង់មួយស្ទុះប៉ះជង្គង់ក៏ប៉ុន្តែអត់ដល់យ៉ាគីលវាឆ្វេងវាស្ដាំទៅលើយ៉ាគីលអាយ៉ាយ៉ាគីលអាយទៀតមកអត់អីបាទឌឺអា1-2បន្តការប្រកួតយ៉ាគីលចាប់ដើមក្តៅមិនសិនតិចតិចហើយបាទទម្លាប់យ៉ាគីលគឺអញ្ចឹងដំបងហ្នឹងមិនសូវក្តៅមិនសិនទេឥឡូវក្តៅមិនសិនហើយវាស្ដាំដៃឡើងជង្គង់របស់យ៉ាគីលឡើងជង្គង់ទៀតរបស់តុងហ៊ីឡើងជង្គង់របស់យ៉ាគីលចាប់ទឹកទី1ហើយទី2បាទគូសែទី2ទឹកទី2ជាបន្តទៀតហ៊ីតុងហ៊ីមង្គលខៀវកោក្រមយុគយ៉ាគីលយុគយ៉ាគីលបងប្អូនយុគយ៉ាផ្លែមុខស្រៀងស្រៀងនរគ្នាយុគយ៉ាគួយហ្នឹងសាបងប្អូនគាត់ឯងដូចជង្គង់ទៅវិញទៅមកទៅវិញទៅមកជង្គង់1-2 1-2ចាំមើលគួរអ្នកណាធ្ងន់ជាងគួរអ្នកណារឹងជាងឡើងជង្គង់
អីយ៉ាយកគៀលចាប់កាច់ព្រួលបាក់កាច់នេះមិនមែនកាច់បោកទេកាច់របៀបបច្ចេកទេសបោះជង្គង់វាយមួយពីរបោះជង្គង់ទីតុងហ៊ីអ្នកបាទចូលបន្តទៀតបាទហើយនេះក៏ជាស្រ័យពីបងប្អូនទស្សនិកជនដែលកំពុងទស្សនាកំពុងម៉ែបងប្អូនទាំងអស់កំពុងទស្សនាផ្សាយបន្តផងដែរថ្ងៃនេះរៀងស្អកកកបន្តិចបាទបើខុសឆ្គងដោយប្រការណាមួយសំខាន់តែអភ័យទោសបងបាទបន្តការប្រកួតទៀតបាទស្អកកមិនសូវជាលះប្រមាណទេការនិយាយស្ដីជាស្រ័យផងបាយញាក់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 យ៉ាគីលឌឺឌឺឌឺតែតងហ៊ីនឹងគឺយ៉ាគីលឌឺនឹងអត់ហ៊ានចូលទេបោះជង្គង់បានមួយយ៉ាគីលថយបន្តិចវាយស្ដាំម្ដាយរបស់យ៉ាគីលល្អមែនទែនវាយស្ដាំម្ដាយរៀនរបស់យ៉ាគីលអោបគ្នាជាប់តងហ៊ីឡើងជង្គង់ចាប់ឡើងជង្គង់ឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំបាទឡើងទៅឡើងមកបន្តការប្រកួតអេញ៉ាគាត់ជើងក្រៅមួយរបស់យ៉ាគីលបុកជង្គង់ឆ្វេងអាយ៉ាច្រានចាញ់យ៉ាគីលវាយស្ដាំម្ដាយបាត់ត្រូវតុងហ៊ីនោះឆាកផុតឥឡូវតុងហ៊ីចាប់បានឡើងជង្គង់រៀងរួន1 2 1 2បាទច្រានចាញ់ហើយវាយសងតុងហ៊ីជៀសទាត់បានមួយជើងយ៉ាគីលតាចូលបាទលក្ខណៈខ្លាចាស់ទាំងពីរនេះហើយលក្ខណៈប្រកួត100ដងដែរបាយ៉ាគីលតាំងលើកនេះទៀត100ដងមកគេហើយបាកា99ដងទទួលការប្រកួតតែជាជំនះរបស់គេ68បាចាញ់29ស្មើ2ដួលដៃគូឡាក់ចំនួន12បាទីតុងហ៊ីច្រានដួលយ៉ាគីលតែងឿមកយ៉ាងរហ័សវិញស្ដាំឆ្វេងស្ដាំបោះជង្គង់មួយទៀតបោះជង្គង់តុងហ៊ីបោះជង្គង់យ៉ាគីលច្រានចាញ់វាយស្ដាំម្ដាយរបស់យ៉ាគីលវាយស្ដាំម្ដាយទៀតតុងហ៊ីចាប់ជាប់ឡើងជង្គង់2 3ជង្គង់ទួនទួនជាប់ពូរេងលោកជ័យកសាលញេចបន្តការប្រកួតទៀតបាទចាប់ទឹកហើយចាប់ទឹកទី2ទឹកទី3ទឹកទី3រវាងកីឡាករយុគយ៉ាគីលមកពីខណ្ឌច្បារអំពើខៀវមកពីខណ្ឌពោធិ៍សែនជ័យបាទហើយក៏សូមយកឱកាសនេះតើផ្ញើរូបភាពជូនបងប្អូនជនរួមជាតិយើងទាំងអស់កងយុទ្ធពលខេមរៈភូមិន្ទបាទកងពលនគរបាលជាតិទាំងអស់ជាពិសេសនៅព្រំដែនសមរភូមិក្នុងឱកាសបុណ្យចូលឆ្នាំចិននេះបាទហើយក៏ផ្ញើរូបភាពនេះទៅដល់កំពង់ចាមកំពង់ចឡងបាក់ដាវបាទឃុំកំពង់ចម្លងឃុំបាក់ដាវហើយវត្តទាំង5ហើយផ្ញើជូនទៅលោកម៉ៅសុភ័ណ្ឌគណៈពង្រឹងមូលដ្ឋាននៅបាក់ដាវកំពង់ចឡងផងដែរបាទឱកាសចូលឆ្នាំចិននេះបាទហើយលោកចូលចិត្តវិស័យកីឡាលោកតែងតែមានសន្និដ្ឋានឲ្យលោកអបអសាទរចំពោះទូបាយ័នដែលរៀបចំកីឡាល្អប្រសើរបំផុតដែលពង្រឹងវិស័យកីឡាដើម្បីឈានទៅធ្វើជាម្ចាស់ស៊ីហ្គេមនៅលើទឹកដីប្រជាជនជាតិកម្ពុជានៅឆ្នាំ2023នេះបាទលោកសូមអរគុណចំពោះដាក់កីឡាករល្អល្អដែលជាទីពេញចិត្តនៃទស្សនិកជនទាំងឡាយជាទីស្នេហាសម្រាប់វិស័យកីឡាប្រដាល់ក្បាច់គុណបុរាណខ្មែរនេះអញ្ចឹងសូមជូនរូបភាពទៅគណៈពង្រឹងលោកអៃដាមម៉ៅសុភ័ណ្ឌផងដែរបាទមើលទាំងអស់គ្នាកងយុទ្ធពលខេមរៈភូមិន្ទទាំងនៅព្រះវិហារទាំងនៅព្រំប្រទល់ដែនយើងឥឡូវមើលការប្រកួតថ្ងៃនេះកែរំចង់បង្ហាញវត្តមានជាថ្មីសម្រាប់ប្រកួតក្បាច់គុណខ្មែរអន្តរជាតិរវាងកម្ពុជាថៃនៅបន្តិចទៀតនេះហើយបាទតាមទៀតបាទគីលក៏ហោម
ធាវកលាតុងហ៊ីអញ្ញាកដាពមៀនឡាបាទទៀតមើលទៅទឹកនេះយ៉ាងម៉េចដែរហើយទឹកទី3សម្រាប់អ្នកទាំងពីរតុងហ៊ីខៀវចកុងតុងហ៊ីឡើងចកុងតុងហ៊ីធ្វើឲ្យអត់កើតទៅលើយ៉ាគីលេបាទព្រោះផាត់ផាយផាត់ផាយបាទ99ដងយ៉ាគីល111ដងកីឡាករតុងហ៊ីបាទដៃរបស់គីលដៃរបស់គីលអត់ដល់ចកុងរបស់តុងហ៊ីចកុងរបស់យ៉ាគីលសោះមួយដៃពេញទៅវិញទៅមកវ៉ាវជាខ្លាំងកដាប់ដៃគីឡាទៀតបាទបាទប៉ុន្តែគ្រាន់តែប្រវត្តិចាញ់ច្រើនតិចក្នុងការប្រកួតច្រើនដងមែនប៉ុន្តែសម្រាប់តុងហ៊ីប្រវត្តិគេល្អជាងពីព្រោះគេ111ដងការប្រកួតឈ្នះច្រើនដងជាងបាទប៉ុន្តែល្បីល្បាញជាងគេតុងហ៊ីហ្នឹងហើយពីព្រោះថាវត្តមានរបស់គេជាប់បាត់មុខមរយៈទេយុគយ៉ាគីលជើងជង្គង់របស់គីលជង្គង់របស់វ៉ាវបុកពីខាងក្រោយទៅលើគីលបាទទឹកនេះគីលលុយចង់បានបន្តិចអស់ស៊ូនតិចហ่าម៉េចចាំមើលសិនអត់ទាន់ដឹងម្ដាយវាយខោខាងស្ដាំរបស់គីលសងម្ដាយទៀតទៅលើតុងហ៊ីតុងហ៊ីឡើងជង្គង់ឆ្វេងស្ដាំទៀតជង្គង់របស់តុងហ៊ីអាយហយអាយហយជង្គង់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 ទប់សភាពការជាប់ទៅមកអូទុនតិចហើយកីឡាករគីលបាទយ៉ាងណាមិនភ្លេចពី Super Whisky ជាស្រាផ្សំពិសេសសល័យ 100% រូបមន្តមកពី Scotland រង្វាន់មានម៉ូតូ120គ្រឿងនៅក្នុងកម្របដបបើកព្រាមលោកអ្នកកុំភ្លេចអត់មើលចាប់ទឹកទី3បាទគុំផ្សេងទី2ឈានចូលដល់ទឹកទី4ដល់ហើយខណ្ឌទុននិងខណ្ឌពូសែនជ័យនិងខណ្ឌច្បារអំពៅបាទការទទួលជ័យជំនះអម្បាញ់មិញគឺខណ្ឌពូសែនជ័យទទួលបាន1ដល់ហើយជ័យជំនះបាទខាន់ណាមួយដែលទទួលបាន3ឈ្នះទាំង3ទើបទទួលបានពានរង្វាន់អនុស្សាវរីយ៍របស់អគ្គនាយកដ្ឋានទូរទស្សន៍បាយ័ន1អបជាមួយនឹងទឹកប្រាក់មួយចំនួនធំដល់ផងដែរបាទឥឡូវបន្តការប្រកួតទៀតយងយ៉ាគីលវាយស្ដាំដៃវាយស្ដាំសងវិញតុងហ៊ីឡើងជង្គង់អោបឡើងជង្គង់របស់យ៉ាគីលឡើងជង្គង់របស់យ៉ាគីលបន្តការប្រកួតមួយពីរយ៉ាគីលអោបទៅកែជាប់ឡើងជង្គង់តុងហ៊ីព្យាយាមកាច់ដួលអត់ដួលទេលោកអញ្ញាកដាញ៉េបាទលោកជ័យកសាលបាទលុយលោកប្រធានគូកងគាត់បាទមានភាសាអបាញ់មិនអញ្ចឹងជ័យកសាលក៏ធ្លាប់ជប់បាទជប់យកយ៉ាគីលនេះពីរដងដែរបាទឥឡូវលោកជ័យកសាលខ្លាចជ្រូកបង្វឹកនិងខ្លាចជាអញ្ញាកដាហើយតោកាប់គូទៀតតបតែក៏សូមជូនពរដល់យុគយាគីលអនាគតទៅក៏ខ្លៃជាគ្រូបង្វឹកនិងលោកអញ្ញាកដាផងដែរញាក់ឆ្វេងស្ដាំមួយពីរអាយ៉ាជ្រងដៃបំរុងទៅឲ្យបោះជង្គង់ក៏តែមិនឲ្យបោះជង្គង់ទេយាគីលឆ្លាតវាយមួយពីរបោះជង្គង់ឆ្វេងស្ដាំរបស់ទីតុងហ៊ីលាចូលឆ្វេងស្ដាំ1 2របស់យ៉ាគីល1 2របស់យ៉ាគីលវាយអត់ដល់អីយ៉ាយ៉ាងម៉េចដែរអត់អីយ៉ាទុតយ៉ាយ៉ាគីលជាយមវាយ1 2កុំតែទីដងហ៊ីនឹងរៀងត្រេតបន្តិចអត់អីទេបាទចិត្តចាប់ទឹកទី4ទៅហើយសម្រាប់ការប្រកួតរបស់ទាំងពីរនៅអ្នកទាំងពីរក្នុងប្រភេទទម្ងន់71គីឡូក្រាម
ាក់នៅត្រឹងតកៅគួរទៀតបាទលោកអញ្ញាកណ្ដាលថាឲ្យវាយអត់មានតន់ឈប់ទឹកណាចេះវាយលុំលុំមិនកើតចាប់កាច់ដួលបាទយ៉ាងគីលទៅមិនអស់ប៉ុណ្ណាក៏ថាមានល្បិចផ្ដួលបាទទីតងហ៊ីដែរឆ្វេងស្ដាំ1212តងហ៊ីតាត់មួយជើងឆ្វេងបោះជង្គង1212តងហ៊ីឡើងជង្គង់ស្ដាំលើឡើងជង្គង់ស្ដាំយ៉ាគីលសងវិញវាយបាមដៃរបស់យ៉ាគីលឡើងជង្គង់ស្ដាំឡើងជង្គង់ស្ដាំឡើងជង្គង់ស្ដាំលោកចៃកសលញែកចាប់ទឹកហើយចាប់ទឹកទី4តាមដែលជាទឹកបដៃប្រត់បាទប្រត់អរគុណចំពោះប្រេងម៉ាស៊ីន ZS បាទជាប្រេងមកទំអិលមួយដែលមានការទទួលស្គាល់ពីលំដាប់ថ្នាក់លេខ1លើពិភពលោកហើយ ZS នេះកាត់បន្ថយធ្វើឲ្យម៉ាស៊ីនរបស់លោកអ្នកក៏ថារត់ទៅស្ងាត់ហើយមានសន្ទុះខ្លាំងមិនសឹករិចរិលសូមជ្រើសរើសយកប្រេងម៉ាស៊ីនលំដាប់ពិភពលោកដែលធ្វើឲ្យម៉ាស៊ីនរបស់លោកអ្នកបានល្អប្រសើរបំផុតឥឡូវយើងមើលទឹកទី5បន្តទៀតតែមិនភ្លេចទេចំពោះ Hinota ដែលស៊ីសាំងតិចស្រួលប្រើច្រើនយ៉ាងណាម៉ាស៊ីនក៏អត់ក្តៅដែរហើយធានារយៈពេល1ឆ្នាំប្រើ Hinota សន្សំចំណាយថវិកាពេលវេលា Hinota គឺសម្រាប់ដូចក្តីប្រាថ្នាបាទឥឡូវយើងមើលតទៀតគេបុកជើងចូលទៅលើតុងហ៊ីយ៉ាងញាប់ឆ្មេអែនបាទរៀតដៃរបស់តុងហ៊ីបាទបាទប្រត់ហើយសម្រាប់ពីនេះណាបើសិនជាពូសែនជ័យឈ្នះមួយទៀត2-0តែបើច្បាស់ទៅឈ្នះវិញពៀននឹងអត់បានទេដឹងថាមួយស្មើម្នាក់ដែរហើយឥឡូវយ៉ាំមើលសិនបាទគីលក៏ខំប្រឹងដែរសម្រាប់ទី5តុងហ៊ីវាយដៃស្ដាំចូលជង្គង់ឆ្វេងស្ដាំរបស់គីលជង្គង់ឆ្វេងស្ដាំរបស់តុងហ៊ីដែរអត់ទេដូចជាចោកបោកមកភ្នែនមកភ្នែនហ្មងកីឡាគីលដួលហើយដូចជាច្រានអញ្ចឹងបាទទៀតបាទហនុមានចានភ្នំរបស់តុងហ៊ីនេះមិនធម្មតាបាទប៉ុន្តែមិនទាន់បានដឹងព្រោះទឹកទី5នេះប្រាច់ព្រាត់យ៉ាងណាយាយយោជើងបោះទៅលើកីឡាករគីលទឹកប្រាក់2800លានរៀលមាននៅក្នុងកម្រប់ដបរបស់ Super Whisky លោកនាងកញ្ញាពិសាស្រាកំបាក់បមិនដែលកំភ្លេចណាអបអសាទរនៅរង្វាន់ដ៏មហាសាលសម្រាប់លោកនាងឱកាសឆ្នាំនេះគឺយើងមានម៉ូតូដល់តែ120គ្រឿងកំភ្លេចបើកម្រប់ដបដើម្បីផ្ទៀងរង្វាន់ចាំពៀនជាភេទជ្ជៈទៅកម្លាំងដ៏ពេញចិត្តទោះបីជាលោកអ្នកគេថាចំណាយពេលវេលាយ៉ាងណាក៏ដោយគឺលោកអ្នកនឹងអាចសម្រេចដល់គោលដៅដោយសារតែឆឹមពៀនជាភេទជ្ជៈទៅកម្លាំងជង្គង់របស់តុងហ៊ីជង្គង់តុងហ៊ីសាប់ញាប់ឆ្មេប៉ុន្តែមិនដល់តិចតួចតិចតួចផាត់ផាយផាត់ផាយទៅលើកីឡាករគីលបាទគីលនេះ99ដងទាំងម្ដងនឹងទៀត100ល្មមបាទបោកអោអត់ទាន់ធ្វើអីកើតបាទហើយថ្ងៃនេះវត្តមានរបស់កីឡាករកែវរំចង់ហ៊ុនចន្ទៈបានបង្ហាញវត្តមានជាថ្មីនៅលើសង្វៀនរបស់យើងអូយខាងម្ដាយស្ដាំឆ្វេងជង្គង់បោះទៅទៀតទៅលើតុងហ៊ីសងមកវិញដូចជាពីងខ្លាំងដូចគ្នាតែម្ដងបាទសំខាន់កីឡាអញ្ចឹងណាឲ្យតែហ៊ានបាទមិនប៉ុនប្របាទេបាទឲ្យតែសុខចិត្តរៀងខ្លួនបាទអានោះឲ្យតែគូបកងហ៊ានមិនហ៊ានណាសម្រាប់ទៅលើអ្នកទាំងពីរបាទសំខាន់ការគូកងគីលនៅតែឌឺទៅលើតុងហ៊ីអញ្ចឹងអត់បញ្ហាបាទទៀតគីលដើរចូលតិចតុងហ៊ីថយក្រោយដៃច្រឡោសាក់លោមើលបន្តិចម្ដាយរបស់កីឡាករគីលអត់ដល់តុងហ៊ីយកដៃទប់អាចស្កាត់បានជាប់ជង្គង់ចាប់ចាប់ទឹកទី5ទី5មកចាំមើលសិន2-0ឬក៏1ស្មើបា
ីនយ៉ាន់ម៉ាជាម៉ាស៊ីនដែលនាំចូលពីប្រទេសជប៉ុនអូរីជីណាល់នាំចូលផ្ដាច់មុខដល់ក្រុមហ៊ុនគុំលឿនគ្រប់យ៉ាងណាក៏ដោយ Hinota គេថាជួយធ្វើឲ្យលោកអ្នកបានពេញចិត្តជានិច្ចកាលសម្រាប់លោកនាងកញ្ញាដែលប្រើបាទម៉ាស៊ីនចូលត្រូវយ៉ាន់ម៉ាបាទយ៉ាន់ម៉ានេះគឺជាម៉ាស៊ីនមួយដែលល្អបំផុតក្នុងការប្រមូលទិន្នផលបានលឿនហើយសេវាបង់រំលោះក៏ទាន់ចិត្តដែរបាទជឿបាក់ឡើងណាជឿបាក់ជឿបាក់ឡើងណាអើមើលគណៈកម្មការសម្រាប់បន្តិចជឿបាក់ឡើងណាបាទគីលក៏ហោមកជាបាអំពើតុងហ៊ីខៀវមកពីខាងពូសែនជ័យទេណាអើចាំមើលសិន2-0ឬក៏1ស្មើមិញនេះពូសែនជ័យឈ្នះ1ឥឡូវចាំមើលតុងហ៊ីនិងយុកយាគីលពីណាបានបង្គោលខៀវកីឡាករទីតុងហ៊ីពូសែនជ័យ2-0ហើយកីឡាករបង្គោលក្រហមដោយពិនទូទៀតអូ